Start Olympic start Baltet no Prateh Barang Ti Krong Lyon bat ke tep thua thmey hai dal mien ka prakuot prnang bacheng Baltet kal kanlong tau ni bat ni meu pi chngai pi ni tau bahal chea 300 maet nang bat ការអភិវឌ្ឍន៍របស់គេធម្មតាគេមានស្តាតមួយនៅកណ្ដាលក្រុងប៉ុន្តែគេអត់ធ្វើនៅកណ្ដាលក្រុងគេធ្វើនៅទីលានមួយដែលមានភូមិខេត្តភូមិតូចតូចមិននៅចំកណ្ដាលក្រុងទេព្រោះទីក្រុងវាជន់ស្ទះអ្នកបើកដានចុះឡើងច្បាស់ថ្ងៃនេះជាថ្ងៃដំណេកល្អថ្ងៃសៅរ៍ដូច្នេះมันមានមនុស្សដែលបើកឡានកាត់ចុះឡើងជាច្រើនទេព្រោះអត់សូមមានទេក៏ហ្នឹងហើយរបៀបគេអភិវឌ្ឍសូមបងប្អូនកូនខ្មែរកុលបុត្រកុលធីតាខ្មែរដែលបានរៀនទោះបីខ្លាយទៅជាបណ្ឌិតក្តីមិនខ្លាយទៅជាបណ្ឌិតក្តីដែលមានបញ្ញាញាណបាទហើយនឹងសូមសូមពិនិត្យឲ្យបានច្បាស់លាស់នៅក្នុងការវេជ្ជញែកហើយនឹងវិនិច្ឆ័យនៅក្នុងសតិសម្បជញ្ញៈរបស់យើងដើម្បីធ្វើដល់ការពិវត្តដែលយើងមានតម្រង់យើងមានរូបគំនូរដូចចាស់បុរាណយើងតែងតែនិយាយគេថាយើងគូររួចចាំយើងគិតណាយើងគិតរួចយើងគូរយើងគូរហើយបានយើងចេញជាតម្រង់ណាទៅសំទោសនិយាយច្រឡំនេះជាផ្លូវឡានដែលមកពីទីក្រុងធំទីក្រុងលីយ៉ុងបាទនេះគឺជាមិនមែនជាចុងខាត់មាត់ញក់ទេជាជាក្រុងដែលគេធ្វើនេះប៉ុន្តែមនុស្សអាចមករាប់លាននៅកន្លែងនេះមកមើលក្នុងពិធីនេះបាទនេះជាផ្លូវឡានមើលហើយណាគេមានរបៀបអភិវឌ្ឍគេបាទមើលហើយកន្លែងឡានបើកហើយខាងនេះគឺសម្រាប់អ្នកជិះកង់ហើយនឹងអ្នកធ្វើដំណើរដោយស្មាជើងបាទហើយមិនមែនជិះខ្វែងខ្វាត់គ្នាបានទេបាទនេះរបៀបអភិវឌ្ឍបាទហើយនេះភូមិគេនឹងនៅជាប់នឹងនេះដែរបាទគេមានពិធីរបៀបការពារហើយយើងមើលអភិវឌ្ឍផ្លែដើមឈើគេដាំដើមឈើបាទគេពាត់របងជុំវិញហើយរបងនេះគឺរបងឈើដែរមិនមែនរបងដែកឬរបងលួសទេបាទហើយគេដាំដើមឈើនេះដើម្បីឲ្យវាមានរុក្ខជាតិបញ្ចេញនៅអូស្ម័នធម្មជាតិបាទអូស្ម័នធម្មជាតិឬជាអុកស៊ីសែនធម្មជាតិជាខ្យល់ធម្មជាតិដើម្បីឲ្យយើងដកដង្ហើមឲ្យស្រួលបាទហើយគេមិនដាំដើមឈើអ្វីតែមានផ្លែធ្វើឲ្យក្មេងឡើងចម្រើនចម្រើនបាក់ធ្លាក់បាក់ដៃបាក់ជើងឬក៏គ្រោះថ្នាក់ដល់ជីវិតទេបាទហើយមួយផ្នែកទៀតបាទនេះខ្ញុំសូមថតនៅខាងនេះគឺនេះនៅទីនេះទីចាការពោតចាការពោតគេនៅមកខាងនេះពោតជាប្រយោជន៍ជាច្រើនសម្រាប់យើងញ៉ាំទទួលទាននិងធ្វើជាម្សៅហើយវាជាធម្មជាតិមួយដែលបានបង្កើតនៅលទ្ធផលខ្យល់អុកស៊ីសែនដែរបាទហើយនៅបរិវេណនេះគឺជាព្រៃដែលគេរក្សាដែលគេរក្សាបាទហើយយើងមើលនេះផ្លូវខាងនេះមើលច្បាស់បាទផ្លូវខាងនេះផ្លូវនេះគឺទៅកាត់ទៅភូមិមួយទៀតខ្ញុំនឹងធ្វើដំណើរទៅហើយមើលដើមឈើគេដាំគេចាប់តាមតាមគេមានរបៀបគេបាទគឺចម្ងាយ50ម៉ែត្រ30ម៉ែត្រ1 20ម៉ែត្រប៉ដងសំទោស20ម៉ែត្រ1ដើម្បីឲ្យឈើនឹងពេលវាធំទៅលូតលាស់ទៅកុំឲ្យវាដើរមែកឈើនឹងវាប្រទង់ប្រទែងគ្នាបាទកុំឲ្យមែកឈើប្រទង់ប្រទែងគ្នាធ្វើឲ្យវាអាប់នៅរាសីថា
ខ្ញុំមិនបាច់ពិចារណាទេយើងគួរតែយល់ហើយគេឲ្យមកលុបត្រចះត្រចង់តែមិនឲ្យអាប់ទេបាទហ្នឹងបាទលោកខ្ញុំចូលថតមកដល់ក្នុងក្រុមនេះជារបងបរិវេណជាសម្រាប់នៅក្នុងបរិវេណតែទីនេះស្អាតខ្ញុំមិនបានចូលក្នុងទេនេះខ្ញុំនៅខាងក្រៅនៅខាងក្រៅអានេះគេនឹងធ្វើរន្ធមេត្រូមួយទៀតតែទៅធ្វើតាមផ្លូវនៅទីនេះគេនឹងអភិវឌ្ឍធ្វើជាមេត្រូនៅក្នុងក្រៅដីនេះមេត្រូនេះគឺរថភ្លើងក្រំដីរទេះភ្លើងក្រំដីបាទតែភ្លើងទំនើបគេហៅមេត្រូសម្រាំងសម្រាំងមានដីទៅក្រោម 4-5 ជាន់ទៅក្រោមទៀតគេធ្វើឲ្យមេត្រូរត់ខាងក្រោមដីបាទដូចខ្ញុំបានបង្ហោះកាលលើកមុនជាមួយនឹងព្រះអង្គឆោបបញ្ចុះនេះជា start ហើយនេះមើលច្បាស់ហ្នឹងខ្ញុំអានេះគេរបងណាហើយរបងនេះគេមានថ្មគេដាក់ការពារបាទថ្មនេះគេដាក់សិនត្រាស់គេនេះគេមិនឲ្យខូចនេះទេបាទខ្ញុំចូលថតឲ្យខាងក្នុងនេះឲ្យឃើញច្បាស់មើលច្បាស់បាទឃើញច្បាស់ហើយនេះថតពីក្រោយមិនមែនពីមុខទេបាទអរគុណបាទសូមតាមបញ្ញាយកវីដេអូនេះទៅចารณาจนะบาทเตียนเรียบเรียง